ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់មកឲ្យបងប្អូនទាំងអស់គ្នាពីរបៀបធ្វើសម្លប្រហើរចាអញ្ចឹងសម្លមួយមុខនេះគឺជាសម្លរបស់ខ្មែរយើងអញ្ចឹងបើចង់ដឹងថាសម្លមួយមុខនេះមានគ្រឿងផ្សំនិងរសជាតិយ៉ាងណាហើយក៏របៀបធ្វើយ៉ាងណាតោះតាមដានទស្សនាវីដេអូមួយនេះទាំងអស់គ្នាចាអញ្ចឹងបងប្អូននេះត្រីបើសិនបងប្អូនស្លជាមួយនឹងត្រីឆ្អើឬក៏ត្រីអាំងបងប្អូនមិនបាច់ជៀនទេបងប្អូននេះដោយសារត្រីស្រស់អញ្ចឹងខ្ញុំជៀនដើម្បីឲ្យវាកាត់ឆ្អាបតិចណាចឹងយើងដាក់ខ្ទះក្តៅហើយយើងចាក់ខ្លាញ់ចូលមកចាបងប្អូនត្រីឲ្យយើងជៀនហ្នឹងវាក្រៀមហើយបងប្អូនចាអញ្ចឹងយើងធ្វើរបៀបនេះគឺធ្វើឲ្យសាច់ត្រីរបស់យើងពេលដែលយើងធ្វើដាក់ស្លចូលទៅវាអត់បែកសាច់ត្រីហើយអ្វីដែលសំខាន់វាអត់ទៅឆ្អាបអញ្ចឹងយើងត្រង់វាចេញមកបើសិនបងប្អូនមានត្រីឆ្អើឬក៏ត្រីអាំងអីបងប្អូនបាច់ជៀនទេចានេះបងប្អូនបន្ទាប់ពីយើងបានជៀនត្រីហើយយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើសម្លហ្នឹងអញ្ចឹងយើងចាក់ទឹកចូលមកចាបន្ទាប់ពីយើងដាក់ដាំទឹកហើយយើងមានខ្ជាយបងប្អូនខ្ជាយ3មើមមករមៀតបន្តិចហើយនឹងខ្ទឹមសចឹងយើងដាក់ហើយយើងបុកវាឲ្យម៉ត់ណាចាអញ្ចឹងគ្រឿងដែលយើងបុកនោះវាម៉ត់ហើយចាអញ្ចឹងបងប្អូនទឹករបស់យើងគឺចាប់ផ្ដើមពុះហើយអញ្ចឹងយើងដាក់គល់ស្លឹកគ្រៃ2គល់មកគល់ស្លឹកគ្រៃនេះយើងបានដំវាឲ្យបែកដើម្បីឲ្យវាកាត់ឆ្អាបបងប្អូនអញ្ចឹងយើងដាក់គ្រឿងដែលយើងបានបុកហើយចូលមកចាអញ្ចឹងទឹករបស់យើងពុះហើយបងប្អូនអញ្ចឹងយើងដាក់ត្រីដែលយើងបានជៀននឹងចូលមកចាបន្ទាប់មកយើងដាក់ជាមួយសាច់ជ្រូក3ជាន់លាយគ្នាមកចាបន្ទាប់មកយើងដាក់ប្រហុកដែលយើងច្រាំហើយនឹងចូលមកចឹងយើងគ្របឲ្យវាពុះបន្តិចទៅចាបន្ទាប់មកយើងចាប់ផ្ដើមដាក់អំបិលកន្លះស្លាបព្រាបាយមកប៊ីចេងកន្លះស្លាបព្រាបាយស្ករកន្លះស្លាបព្រាបាយដែរជាមួយនឹងទឹកត្រី2ស្លាបព្រាបាយអញ្ចឹងស្លរបស់យើងពុះហើយបងប្អូនអញ្ចឹងយើងដាក់ល្ពៅមកយើងដាក់បន្លែណាដែលវាក្រឆ្អិនជាងគេបងប្អូនយើងដាក់ល្ពៅ មកយើងដាក់បន្លែត្រាវ
ចឹងយើងគ្របវាឲ្យវាទុកវាមកស្ទុះឲ្យវារៀងផុយទីសិនមកចាំយើងដាក់បន្លែផ្សេងៗចូលចាអញ្ចឹងសម្លប្រហើររបស់យើងគឺរួចរាល់ហើយបងប្អូនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើន